ដោយសារភាពសុខសាន្តខ្លះក៏បានធ្វើឲ្យបាទមេភូមិមេឃុំឬក៏ខេត្តទាំងមូលនោះធ្វើបញ្ហាការដំណើរពលប្រទេសជាតិរបស់យើងបាទផ្សំនឹងរឿងរ៉ាវជាច្រើនដែលកើតឡើងក្នុងនោះយើងលើកពីបញ្ហាមួយបាទដែលមានចំណងជើងថាលោកអភិបាលក្រុងប៉ោយប៉ែតបញ្ជាមេភូមិឲ្យមកធ្វើអញ្ចឹងឬយ៉ាងណាបាទខេត្តបន្ទាយមានជ័យបតាមរបាយការណ៍បឋមបាទបានរាយការណ៍ឲ្យដឹងថាកាលមុនបោះឆ្នោតអញ្ញាធរសុំដីប្រជាពលរដ្ឋបើកផ្លូវបាទនៅក្រោយពេលបោះឆ្នោតរួចលោកមេភូមិហ៊ីងសវនភូមិអូជ្រៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតគម្រាមយកប៉ូលីសយកដីប្រជាពលរដ្ឋបើកផ្លូវតែប្រជាពលរដ្ឋថាពេលប្រជាពលរដ្ឋមានទុក្ខលំបាកមិនដែលឃើញមុខបាទមេភូមិប៉ូលីសមកជួយដោះស្រាយអ្វីឡើយដោយជាប្រជាពលរដ្ឋលិចទឹករាប់សិបឆ្នាំពេលបូរីអ្នកមានលុយបាត់ផ្លូវប្រជាពលរដ្ឋសុំបើកលោកហ៊ីងសវនថាដីរបស់គេហើយពេលប្រជាពលរដ្ឋបាត់តាមបូរីអាងយកសមត្ថកិច្ចមកគម្រាមអ្នកយកព័ត៌មានធានាយើងមិនអាចនិយាយមូលបង្កាច់អាជ្ញាធរណាទេអាជ្ញាធរចង់តបបាទសូមគោរពអញ្ជើញអង្គុយតបមូលជុំគ្នាក៏បាននៅក្នុងនោះផងដែរសូមលោកអាបាក្រុងប៉ោយប៉ែតអ្នកតាជ្រាបតើលោកបញ្ជាមេភូមិមកធ្វើអញ្ចឹងឬក៏យ៉ាងណាបាទអញ្ចឹងក្នុងនោះការសង្កត់នោះគឺមិនមែនចង់និយាយថាចោទទៅលើអាលោកអភិបាលទេបាទមិនមែនចោទទៅលើលោកសានសៀនហូទេក៏ប៉ុន្តែថ្នាក់ក្រោមរបស់លោកកំពុងតែប្រព្រឹត្តអ្វីដែលមិនសមរម្យបាទអង្គការដែលចាប់ដើមឃោសនាបោះឆ្នោតគឺសុំបើកផ្លូវនេះដើម្បីធ្វើដំណើរទៅវាស្រួលណានិយាយចោះសុំដីវិជាពលរដ្ឋដល់ពេលចាប់ដើមដំណើរការហើយចាប់ដើមយកអានោះធ្វើផ្លូវដែរចា៎បាទអានេះជាលេសឲ្យគេបាទប៉ុន្តែពីមុនមកមានបញ្ហាជាច្រើនបាទដូចបុរីយ៉ាងមិនទាន់មានប្រជាជនសុំអីគឺអត់មានបានទេចាប់ដើមបុរីចាប់ដើមបើកសុំបើកផ្លូវអញ្ចឹងបើកផ្លូវបង្កឲ្យបុរីមានដីលក់ដើម្បីឲ្យឡើងតម្លៃចា៎អញ្ចឹងខົບខិតជាមួយនឹងអាជីវករដែលជាអ្នកបង្កើតអាជីវកម្មផ្ទះសំណង់នោះបាទខົບខិតជាមួយមេភូមិមេឃុំអីចឹងទៅបាទទៅចង់បើកផ្លូវដីប្រជាពលរដ្ឋឆ្លងកាត់អូហ្នឹងហើយចង់យកដីរបស់ប្រជាពលរដ្ឋធ្វើយកទៅធ្វើចា៎អញ្ចឹងយើងសំជាឋានៈដឹកនាំអត់ចា៎បើក្រុមហ៊ុនចង់យកនេះទៅទិញដីប្រជាពលរដ្ឋនោះទៅទិញធ្វើផ្លូវតែគេហៅថាផលប៉ះពាល់ចា៎លោកចង់ស្រួលម្លេះបាទហើយបើសិនជាលោកចង់ស្រួលយើងធ្វើមេខេតមកទៅហើយគូប្លង់ទៅបាទសូមយកដីខេតគូប្លង់ហ្នឹងអានេះផ្លូវចេះនេះផ្លូវចេះរួយហើយទៅតន្ត្រានយកទៅអើតន្ត្រានយកនឹងជួញដបងចប់អីហ្នឹងទៅត្រៀមចាំអីហ្នឹងទៅចាបាទព្រោះអីដីប្រជាពលរដ្ឋកសាងថែរក្សាតាំងពីណានៃមកហើយបាទ79 8 9ជាងជំនាន់តាំងពីសង្គ្រាមម្លេះហើយដល់ពេលអស់លោកចាប់ដើមមកកាន់អំណាចចុងក្រោយនេះចង់បានឃើញ lain នេះអញ lain នោះអញណាពេលចាប់ដើមអ្នកវិនិយោគចូលមកអើជួយរៀបចំមើលពូអេចាប់ចាប់បានកាក់កបចូលមកឈប់ឈប់ឈប់ចាប់ដើមមើលឃើញលុយមើលឃើញលុយលែងស្គាល់ប្រជាពលរដ្ឋដែរបាទអញ្ចឹងលោកមេភូមិលមមដឹងខ្លួនបាទអាចឡើងបាទអាចឡើងទៅជាប់ជួបចរចាតបមូលបាទជាមួយលោកសៅនៅបាទលោកសៅនៅនៅខេត្តប្រទីមមានជ័យបាទអ្នកងាររបស់ធានឹមយើងបាទគាត់បានប្រាប់អញ្ចឹងបើចង់និយាយអីការពិតអីមកបាទដាក់លើតុនិយាយចា៎ហើយបាទ